ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះឆ្នាំថ្មីហេងហេងបងប្រុសគាត់មកយកជាមួយនឹងម៉ាស៊ីន14សេះថ្មីប្រភេទដៃមួយទឹកតម្លៃត្រឹមតែ4លានជាងទេបងប្អូនទាំងអស់គ្នានេះចេញទៅពីរឈុតប្រភេទឈុតថ្មីមួយឈុតនិងមួយទៀតម៉ាស៊ីនថ្មីដៃមួយទឹកបងប្អូននេះបងប្រុសគាត់នៅខាងសំឡូតនិងបងប្រុសនៅខាងតប៉ុនគឺគាត់យកម្នាក់មួយឈុតបងប្អូនទាំងអស់គ្នាសិតតែថ្មីថ្មីស្អាតស្អាតតម្លៃត្រឹមតែ4លានជាងនិង5លានជាងបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការជាមួយនឹងឈុតម៉ាស៊ីនថ្មីប្រអប់លេខមួយទឹកឈុតនេះតម្លៃត្រឹមតែ4លានជាងទេបងប្អូនគឺធូរមែនតែនតែម្ដងឬមួយទៀតបងបងអាចយកប្រភេទដៃស៊េរីថ្មីក៏បានតម្លៃត្រឹម5លានជាងនេះបងប្អូនស្អាតមែនតែនប្រភេទ Hukota RTN 140បងប្អូនដែលគាត់ធ្លាប់ប្រើឬក៏បងប្អូនដែលគាត់ធ្លាប់ស្គាល់ម៉ាកនេះគឺដឹងហើយគុណភាពគឺល្អមែនតែនសលេងស្អាតទី1បងប្អូននឹងទី2នោះគឺថាគ្រឿងបន្លាស់គឺត្រូវនឹងជប៉ុនសុទ្ធតែម្ដងបងប្អូនគ្រប់ប្រភេទគ្រឿងនៅខាងក្នុងខាងក្រៅអីគឺសុទ្ធតែដាក់ប្រភេទ RT គឺត្រូវតែម្ដងបងប្អូនទាំងអស់គ្នាស្អាតមែនតើអញ្ចឹងបើសិនជាបងបងមានតម្រូវការជាមួយនឹងឈុតម៉ាស៊ីនថ្មីដៃមួយទឹកតម្លៃត្រឹមតែ4លានជាងបងបងអាចយកឈុតនេះបាន គឺធូរជូនតែម្ដងបងប្អូនគឺអត់ធ្លាប់មានទេតម្លៃហ្នឹងហើយឈុតខាងនេះវិញគឺប្រភេទម៉ាស៊ីនថ្មីដៃថ្មីឈុតនេះតម្លៃត្រឹមតែ5លានជាងទេប្រភេទដៃ NT Plus ជាមួយនឹងម៉ាស៊ីន RTN 140ឈុតតម្លៃត្រឹម5លានជាងបងប្អូនគឺធូរមែនតើអញ្ចឹងបើសិនជាបងបងចង់បានឈុតថ្មីអាចយកឈុតនេះបានគឺលក់ជូនតម្លៃពិសេសមិនធ្លាប់មានទេបងប្អូនត្រឹមតែ5លានជាងក៏បងប្អូនបានម៉ាស៊ីនថ្មីដៃថ្មី025ហើយធានាជូនដល់មួយឆ្នាំពេញតែម្ដងអញ្ចឹងបើសិនជាបងបងមានតម្រូវការធ្វើការតាក់ទងមកបានអរគុណច្រើន។